បាទគ្រប់អនុញ្ញាតជំរាបសួរពុកម៉ែបងប្អូនអ៊ំពូមីងបាទជួបគ្នាជាថ្មីម្ដងទៀតហើយជាមួយខ្ញុំបាទសុកហេងបាទហើយថ្ងៃនេះដែរខ្ញុំបាទបាននាំយកឡានតាកូម៉ាស្រីឆ្នាំ2004ពណ៌សបាទដែលមានផ្លាកលេខភ្នំពេញទៅសំទុះកំពង់ស្ពឺ 2A4698 ពណ៌សបាទទើបតែមកដល់ថ្មីថ្មីបាទដល់ទីតាំងឃ្លាំងខ្ញុំបាទទៀតហើយបាទជាប្រភេទឡានពីកັບពងភ្លើងបាទ6ម៉ាស៊ីនបងប្អូនបាទបើសិនជាពុកម៉ែបងប្អូនអ៊ំពូមីងបាទឆ្លាញ់ពេញចិត្តបាទជាមួយនឹងប្រភេទឡានតាកូម៉ាស៊េរីឆ្នាំ2004ពណ៌សបាទឆ្នាំខ្ពស់មែនតើបាទជាប្រភេទឡានស្អាតអត់មានបុកអត់មានប៉ះអត់មានពុកអត់មានច្រេះអត់មានកាត់តស្ងោដោពណ៌បាទជាមួយនឹងការលេងសបកក្រោះបាទរួចរាល់ជាស្រេចបាទលេងសបកថ្មីស្អាតតែម្ដងបាទជាប្រភេទសបកក្រោះបាទបងប្អូនបាទសបកក្រោះបាទហើយជាមួយនឹងទឹកថ្នាំគឺនៅសិនសងមកជុំតែម្ដងបាទបាទសិនជាពុកម៉ែបងប្អូនបាទអ៊ំពូមីងបាទឆ្លាញ់ពេញចិត្តបាទប្រភេទឡានតាកូម៉ាពណ៌សអាចមកមើលនឹងធ្វើតេស្តផ្ទាល់ឬក៏អាចខលសាកសួរបានតាមរយៈលេខទូរស័ព្ទខ្ញុំបាទនៅខាងក្រោមនៃវីដេអូបាទហើយជាមួយនឹងឡាននេះដែរដោយពុកម៉ែបងប្អូនអ៊ំពូមីងបានឃើញហើយបាទជាមួយនឹងការលេងតុបតែងឲ្យរៀបរយជាស្អាតបាទជាប្រភេទឡានថ្មីស្អាតឡានមូលសំណុំឃ្លាំងតែម្ដងបាទទើបតែនឹងកាត់ពីម្ចាស់ដើមផ្ទាល់គាត់ប្រើនៅក្នុងខេត្តកំពង់ស្ពឺបាទទើបតែនឹងកាត់មកដល់ទីតាំងឃ្លាំងខ្ញុំបាទទេបាទអញ្ចឹងដោយពុកម៉ែបងប្អូនអ៊ំពូមីងបានឃើញហើយបាទជាមួយនឹងប្រភេទឡានត្រង់ឯនៅស្អាតបាទសាច់ដែកអត់ទាន់មានពុកអត់មានច្រេះអត់មានបុកអត់មានប៉ះទេបាទបងប្អូនណាបាទជាប្រភេទឡាន6ម៉ាស៊ីនបាទកម្លាំងខ្លាំងពងភ្លើងបងប្អូនបាទហើយជាមួយនឹងសាច់ដែកទឹកថ្នាំវិញគឺអត់ទាន់មានខូចខាតឬក៏ស្លេកស្លក់ចំណុចណាទេបាទជាប្រភេទឡានស្អាតអត់មានបុកអត់មានប៉ះអត់មានពុកអត់មានច្រេះអត់មានកាត់តស្ងោដោពណ៌បាទជាមួយនឹងឡានឯកសារគ្រប់បាទដោយពុកម៉ែបងប្អូនអ៊ំពូមីងបានឃើញហើយហើយជាប្រភេទឡានពីកັບបាទត្រង់អីគឺនៅស្អាតរឹងមាំបាទសាច់ដែកអត់មានពុកអត់មានច្រេះទេបាទជាមួយនឹងឡានដែលមានឯកសារគ្រប់បាទបងប្អូនបាទជាមួយនឹងឡានដែលមានឯកសារគ្រប់តែម្ដងបាទធានាជូនឡានថ្មីធានាជូនឡានស្អាតបាទបាទចឹងខ្ញុំបាទនឹងធ្វើការបង្ហាញបាទផ្នែកខាងប្លុកម៉ាស៊ីនជូនពុកម៉ែបងប្អូនបន្ថែមទៀតបាទបាទពងម៉ែបងប្អូនអ៊ំពូមីងបានឃើញហើយបាទជាមួយនឹងផ្នែកធ្នឹមកមុខបាទនៅសិនតែម្ដងបាទអត់ទាន់មានស្នាមកាយខូចខាតទេបាទបងប្អូនណាបាទជាប្រភេទឡានស្អាតធ្នឹមនៅសិនបាទជាមួយតែមួយគឺនៅសិនទាំងអស់តែម្ដងបាទជាមួយនឹងលេខធ្នឹមគឺនៅអត់ទាន់មានបាត់បង់លេខធ្នឹមទេបាទនៅសិនទាំងអស់មកគប់ក្លុកកលៀតគឺនៅស្អាតបាទហើយជាមួយនឹងលេខតែមគឺនៅមកជុំតែម្ដងបាទជាមួយនឹងតែមបាទហើយជាមួយនឹងក្លុកកលៀតសាច់ដែកថ្មីបងប្អូនបាទជាប្រភេទឡានពណ៌សហើយប្រាំង ABS បាទប្រភេទឡានថ្មីស្អាតតែម្ដងបាទជាមួយនឹងគប់ក្លុកកលៀតសាច់ដែកបាទអត់មានពុកអត់មានច្រេះទេបាទធានាជូនឡានថ្មីស្អាតជាមួយនឹងឡានដែលមានឯកសារគ្រប់បងប្អូនណាបាទនេះសាច់ដែកគឺខ្ចីញញតែម្ដងបាទជាមួយនឹងសាច់ដែកបាទជាមួយនឹងអាគុយកម្លាំងភ្លើងខ្លាំងបាទហើយជាមួយនឹងប្រភេទឡានតាកូម៉ា6ម៉ាស៊ីនបាទជាប្រភេទឡានដែលមានកម្លាំងខ្លាំងបាទហើយជាប្រភេទឡានដែលពុកម៉ែបងប្អូនដែលកំពុងតែស្វែងរកបាទប្រភេទឡានពណ៌សបាទឆ្នាំ2004ឆ្នាំខ្ពស់តែម្ដងបាទហើយតបូលក្របម៉ាស៊ីននេះគឺនៅស្អាតមកអត់ទាន់មានខូចខាតស្លេកស្លោអីទេបាទជាមួយនឹងលេខតែមនេះគឺនៅមកជុំតែម្ដងបាទជាមួយនឹងលេខតែម
បាទអត់មានខូចខាតស្លេកស្លោទេបាទជាមួយនឹងម៉ាស៊ីនស្ងាត់ប្រអប់លេខរត់ស្រួលបាទម៉ាស៊ីនគឺអែមតែម្ដងបាទបងប្អូនណាបាទជាមួយនឹងគម្របធុងទឹកនេះគឺនៅថ្មីបាទអត់តាន់មានខូចខាតស្លេកស្លោចំណុចណាទេបាទហើយម៉ាស៊ីននេះអត់មានសើមអត់មានជ្រាបពេងទេបាទបងប្អូនណាហើយអ្វីដែលពិសេសនោះគឺឡាននេះគឺមិនតាន់មានការភ្ជាប់ហ្គាសឬក៏បើហ្គាសឲ្យទេបាទគឺប្រភេទឡានប្រើសាំងសុទ្ធបាទបងប្អូនណាបាទគឺជាប្រភេទឡានដែលប្រើសាំងសុទ្ធតែម្ដងបាទអត់តាន់មានប្រើហ្គាសភ្ជាប់ហ្គាសទេបាទបាទបាទអញ្ចឹងខ្ញុំបានធ្វើការបង្ហាញផ្នែកខាងក្នុងបន្ថែមទៀតជូនពុកម៉ែបងប្អូនបាទបាទឥឡូវយើងមកមើលផ្នែកខាងក្នុងទាំងអស់គ្នាបាទជាមួយនឹងសាច់ជាន់ជាងថ្មីមែនតែនបាទ04បាទទឹកដែកទឹកថ្នាំអីគឺអត់មានខូចខាតអីទេបាទជាមួយនឹងក្លុកកលៀតសាច់ដែកបាទគឺខ្ចីតម្រងបាទបងប្អូនណាបាទខ្ញុំបានធ្វើការបង្ហាញយឺតយឺតមួយមួយដើម្បីឲ្យពុកម៉ែបងប្អូនអំពូមីងបានឃើញច្បាស់បាទគូក្លុកកលៀតសាច់ដែកបាទហើយជាមួយនឹងផលភាកសាច់ជាន់ជាងគឺអត់មានបាក់បែកឬក៏ខូចខាតស្លេកស្លោអីទេបាទជាប្រភេទឡានស្អាតតែម្ដងបាទបងប្អូនណាបាទឆ្នាំ2004ឆ្នាំខ្ពស់កប់សេរីបាទហើយជាមួយនឹងប្រភេទឡានដែលថ្មីបាទបងប្អូនបានឃើញហើយជាមួយនឹងគ្រឿងក្នុងពណ៌លឿងជាមើលទៅស្អាតបាទជាមួយនឹងសាច់ជាប់តាប់ឡូគឺมันមានស្លេកស្លោឬក៏បាក់បែកខូចខាតអីទេបាទជាមួយនឹងប្រើម៉ាស៊ីនត្រជាក់បាទកុងទ័រក្លូកុងទ័រសាំងអីគឺនៅដំណើរការល្អបាទសាច់តាប់ឡូអត់មានស្លេកស្លោអត់មានបាក់បែកខូចខាតទេបាទជាប្រភេទតាប់ឡូថ្មីបាទគ្រឿងជាប់ស្អាតតែម្ដងបាទហើយជាមួយនឹងពងសុវត្ថិភាពអីគឺនៅដំណើរការល្អទាំងអស់បាទហើយយើងមើលជាមួយនឹងសាច់ជាន់ជាងក៏ដូចគ្នាបាទនៅថ្មីស្អាតបាទបងប្អូនណាបាទហើយជាមួយនឹងម៉ាស៊ីនត្រជាក់បាទម៉ញេគឺប្រភេទម៉ញេស៊ីនបាទបងប្អូនបាទហើយជាមួយនឹងប្រភេទលេខអូតូផងដែរបាទបងប្អូនបាទហើយសាច់ជាប់ហើយអ្វីដែលពិសេសបាទគឺជាសំពុកស៊ីនបាទជាប្រភេទសំពុកកម្មញ៉ៃស៊ីនបាទខាងក្រោយនេះស្បែកហើយខាងពុកគឺកម្មញ៉ៃបាទគឺល្អប្រើបងប្អូនរកការពុកម៉ែបងប្អូនដែលធ្វើដំណើរផ្លូវឆ្ងាយអង្គុយយូរគឺมันក្រៅខ្នងมันបែកញើសទេបាទជាមួយនឹងសំពុកកម្មញ៉ៃនេះគឺបើកម៉ាស៊ីនត្រជាក់កាន់តែត្រជាក់កាន់តែត្រជាក់ដល់ខ្នងតែម្ដងបាទហើយយើងមើលជាមួយនឹងក្លុកកលៀតសាច់ដែកបាទអត់ទាន់មានខូចខាតឬក៏ស្លេកស្លោចំណុចណាទេបាទសាច់ដែកគឺនៅខ្ចីតែម្ដងបាទអត់តាន់មានស្លេកស្លោចំណុចណាទេបងប្អូនណាបាទថ្មីមែនតើបងប្អូនណាបាទបាទអញ្ចឹងខ្ញុំមកធ្វើការបង្ហាញផ្នែកខាងក្រោយបន្ថែមទៀតបាទជាមួយនឹងផ្នែកខាងក្រោយក៏ដូចគ្នាបាទសាច់ជាន់ជាងទ្វាស្អាតបាទមិនបាក់បែកមិនខូចខាតមិនស្លេកស្លោទេបាទជាមួយនឹងក្លុកកលៀតសាច់ដែកបាទទាំងលើទាំងក្រោមមកគឺនៅមួយជុំតែម្ដងបាទអត់តាន់មានទាស់ចំណុចណាទេបាទជាមួយនឹងផិនភាកសាច់ដែកបាទបាទខ្ញុំមកធ្វើការបង្ហាញផ្នែកខាងមុខវិញតិចបាទបាទជាមួយនឹងសាច់ជាន់ជាងបាទគឺមិនស្លេកស្លោមិនបាក់បែកមិនខូចខាតបាទជាមួយនឹងសាច់ជាប់តាប់ឡូបាទនៅថ្មីនៅស្អាតតែម្ដងបាទអត់មានខូចខាតចំណុចណាទេបាទជាមួយនឹងផិនភាកសាច់ដែកជាមួយនឹងគ្រឿងជាប់បាទជាមួយនឹងការលេងតុបតែងស្រមចកោតបាទហើយខ្ញុំបាទធ្វើការបង្ហាញមួយមួយយឺតៗបាទបងប្អូនបងបាទជាមួយនឹងកុងតាក់ចុចបញ្ជាកញ្ចក់អីហ្នឹងគឺនៅស្អាតបាទមិនស្លេកស្លោមិនហើពណ៌អីទេបាទនៅស៊ីនតែម្ដងបាទហើយជាមួយនឹងប្រភេទម៉ញេគឺម៉ញេស៊ីនបាទបងប្អូនប្រើម៉ាស៊ីនត្រជាក់អីគឺនៅត្រជាក់ដំណើរការល្អបាទហើយជាមួយនឹងដៃចង្កឹះលេខបាទអូតូបាទគឺងាយស្រួលក្នុងការប្រើប្រាស់បាទសម័យនេះគឺយើងប្រើប្រភេទលេខអូតូហ្នឹងគឺងាយស្រួលតែម្ដងបាទបងប្អូនណាបាទហើយជាមួយនឹងម៉ាស៊ីនត្រជាក់អីគឺត្រជាក់ខ្លាំងតែម្ដងបាទបងប្អូនបាទត្រជាក់ខ្លាំងតែម្ដងបាទបាទឥឡូវខ្ញុំបានបង្ហាញបាទផ្នែកខាងក្រោយបន្ថែមទៀតបាទជាមួយនឹងសាច់ជាន់ជាងគឺមិនស្លេកស្លោមិនបាក់បែកមិនខូចខាតបាទជាមួយនឹងសំពុកពុកកម្មញ័យស៊ីនមកក្រោយគឺនៅស្អាតដូចគ្នាបាទអត់មានទូអត់មានលហែកទេបាទបងប្អូនណាបាទ
ហើយខ្ញុំបាទធ្វើការបង្ហាញបាទជាមួយនឹងសបកបាទប្រភេទសបកក្រោះមកកាឡាធំមែនតើហើយជាមួយនឹងសាច់តួសាក់ស៊ីអត់មានពុកអត់មានច្រេះទេបាទសាច់តួសាក់ស៊ីបាទអត់មានពុកអត់មានច្រេះទេបាទបងប្អូនណាបាទនៅថ្មីស្អាតតែម្ដងបាទនៅជាមួយនឹងត្រង់កាបីននេះគឺអត់ទាន់មានស្លេកស្លော့ទេបាទបងប្អូនណាបាទថ្មីចេះតែម្ដងបាទបងប្អូនបាទថ្មីមែនតើបាទបាទឥឡូវខ្ញុំបាទធ្វើការបង្ហាញផ្នែកខាងត្រង់ក្រោយបាទជាមួយនឹងត្រង់ក្រោយហ្នឹងក៏ដូចគ្នាបាទគឺប្រភេទត្រង់គឺនៅរឹងមាំបាទសាច់ជាប់អត់មានបាក់បែកខូចខាតស្លេកស្លော့អត់មានពុកអត់មានច្រេះទេបាទគូក្លុកក្លៀតគឺនៅស្អាតអែមតែម្ដងបាទនៅស្អាតនៅអែមតែម្ដងបាទបាទចុះខ្ញុំមកធ្វើការបង្ហាញផ្លាតជាមួយនឹងបាតក្រមបាទជូនពុកម៉ែបងប្អូនបន្តិចទៀតបាទបាទជាមួយនឹងបាតក្រមវិញគឺថ្មីតែម្ដងមកបងប្អូនណាបាទបាតក្រមថ្មីតែម្ដងបាទអត់មានខូចខាតស្លេកស្លော့ពុកច្រេះបាទសាច់ដែកខ្ចីតែម្ដងមកបងប្អូនណាបាទបាទបើសិនជាពុកម៉ែបងប្អូនអ៊ំពូមីងបាទដែលស្រឡាញ់ពេញចិត្តបាទប្រភេទឡានតាកូម៉ាឆ្នាំ2004បាទពណ៌សបាទជាប្រភេទឡានលេខអូតូប៉ុងភ្លើងបាទពុកម៉ែបងប្អូនស្រឡាញ់ពេញចិត្តអាចខលសាកសួរបានតាមលេខទូរស័ព្ទខ្ញុំបាទនៅខាងក្រោមនៃវីដេអូសម្រាប់ពុកម៉ែបងប្អូនដែលគាំទ្រតាមបណ្ដាញសង្គម YouTube បាទកុំភ្លេចជួយចុចសញ្ញាកណ្ដឹងឬចុចពាក្យថាជីវដើម្បីទទួលបានព័ត៌មានវីដេអូពីខ្ញុំបាទសុខហេងថ្មីៗជារៀងរាល់ថ្ងៃបងប្អូនបាទសូមអរគុណ។